បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាដែលមករៀន YouTube ថ្ងៃនេះខ្ញុំបង្ហាញពាក់ព័ន្ធនឹងការលុបដូចជាការផ្លាស់ប្ដូរ copyright តាមទូរស័ព្ទដៃអញ្ចឹងបងប្អូនអរគ្នាចូលទៅកាន់កម្មវិធីមួយការកម្មវិធីជ្រោម browser ជ្រោមបងប្អូនអរគ្នាអញ្ចឹងបងប្អូនអរគ្នានឹងចូលទៅកាន់ YouTube របស់យើង youtube.com អញ្ចឹងវានាំបងប្អូនចូលទៅកាន់កន្លែងនេះចឹងកុំភ្លេចកន្លែងនេះណាបងប្អូននេះខាងលើនេះត្រូវតែចុចពាក្យថា desktop site បាទចុចថា desktop site បាទអញ្ចឹងពេលដែលបងប្អូននេះធ្វើការចុច desktop site វានឹងបដូរទៅជាទម្រង់កុំព្យូទ័រអញ្ចឹងបងប្អូននេះចូលទៅកាន់កន្លែង logo របស់យើងនេះបាទចូលទៅកាន់ logo ហ្នឹងហើយយើងចូលទៅកាន់ YouTube Studio នេះ YouTube Studioបាទបន្តវាចូលមកកាន់ YouTube Studio ហើយបងប្អូននេះចុចកន្លែងនេះកន្លែងវីដេអូនេះបងចុចអាត្រេខាងត្រេ3គ្រាប់នេះក៏បានចុចមកពឹបមកវាបង្ហាញបែបនេះអញ្ចឹងបងប្អូននេះចុចកន្លែងពាក្យថាវីដេអូអាទី2នេះបាទចុចវីដេអូអញ្ចឹងបងប្អូននេះនឹងឃើញនេះសារវីដេអូយើងតិចអញ្ចឹងវាចេញពាក់ព័ន្ធនឹង copyright claim តោះនេះពី copyright ដោយសារយើងជាប់ music អញ្ចឹងបងប្អូននេះឃើញទាញមកខាងក្រៅខាងស្ដាំតិចបងប្អូននឹងឃើញពាក្យថា copyright claim ណា copyright claim អញ្ចឹងបងប្អូននេះចុចលើពាក្យ copyright claim ហ្នឹងមកមានពាក្យថា see detail បងប្អូនចុចអពណ៌ខៀវនេះអពណ៌ខៀវនេះចុច see detail បាទអញ្ចឹងវានឹងបើកផ្ទាំងមួយទៀតចេញមកយើងកន្លែងនេះវាថាវាជាប់នេះជាប់ភ្លេងអាមុខនេះឃើញអត់ជាប់ភ្លេងក្បាលដែល intro ក្បាលភ្លេងអូខេឥឡូវខ្ញុំចុចកន្លែង selection នេះតោះនេះ selection នេះខ្ញុំចុច trim out កាត់អានឹងចោលតែម្ដងកាត់ភ្លេងក្បាលបន្តិចចោលទៅអូខេខ្ញុំចុច trim ឬក៏ mode សលេងឥឡូវបងប្អូនមាន2ជម្រើស3ជម្រើសទី1 trim ទី2 replace song ទី3គឺ mode សលេងចោលអូខេ mode សលេងដោយសារវាខុសតែប្រហែលវិនាទីដំបូងនេះក្បាល intro ដំបូងអញ្ចឹងខ្ញុំ trim ចោលតែម្ដងចុច trim បាទចុច trim ហើយតែប៉ុណ្្នឹងហើយបងប្អូននេះចុច continue យកតែម្ដងទៅមិនបាច់ញ៉ៃទេហើយចុចថា trim អូខេចុច trim បាទវានឹង trim automatic តែម្ដងដែលយើងមិនបាច់ធ្វើការ select ទេបាទនេះវីដេអូនេះកំពុងធ្វើការ process ដើម្បី trim កាត់ក្បាលនឹងចោលមិន 0.18 វិនាទីចោលបាទនេះគឺជាវិធីសាស្ត្រងាយដែលបងប្អូននេះបញ្ជៀសនៅបញ្ហាពាក់ព័ន្ធនឹង copyright ដោយប្រើ function trim ដោយមិនបាច់ធ្វើការ select វីដេអូអីទេគឺ trim automatic តែម្ដងពីប្រព័ន្ធ YouTube បាទសង្ឃឹមថាបងប្អូននេះចេះធ្វើទាំងអស់គ្នាណានេះពាក់ព័ន្ធនឹងការ trim តាមទូរស័ព្ទដៃអញ្ចឹងមានតែប៉ុណ្្នឹងទេហើយយើងរងចាំរហូតវាចប់ទៅគឺវាលែងចេញអាពាក់ព័ន្ធនឹង copyright claim នេះទៀតហើយបាទសង្ឃឹមថាបងប្អូននេះចេះធ្វើទាំងអស់គ្នាណានេះគឺតាមទូរស័ព្ទដៃបងប្អូនគ្នាកុំព្យូទ័រនិងទូរស័ព្ទដៃដូចគ្នាទេគ្រាន់តែវាពាក់ព័ន្ធនឹងកន្លែងចូលក្បាលដំបូងទេតែខាងក្នុងនេះគឺដូចគ្នាជាមួយនឹងកុំព្យូទ័រទាំងអស់បាទអរគុណច្រើនសម្រាប់បងប្អូនគ្នាហើយអរគុណសម្រាប់ម្ចាស់សំណួរដូចជាម្ចាស់ channel ដែរដែលគាត់ចង់ឲ្យខ្ញុំធ្វើវីដេអូហើយចង់ឲ្យខ្ញុំធ្វើលើវីដេអូគាត់ផ្ទាល់តែម្ដងបាទអរគុណច្រើនបាយបាយ